សាក្រិនខ្មែរមួយរូបទទួលបានគ្រឿងអេសាក់យូមួយទៀតហើយពីក្រមប្រឹក្សារាជវងនៃប្រទេសឥណ្ឌូនេស៊ីនេះជាកំណត់ត្រាថ្មីសម្រាប់សាក្រិនខ្មែរហើយក៏ជាលើកដំបូងសម្រាប់ប្រទេសកម្ពុជាផងដែរសាក្រិនខ្មែរមួយរូបគឺលោកឈុនសវណ្ណស័ក្តិអកេនយូក្រុមហ៊ុន Powerline បានទទួលនូវបំពែកករមងានិងគ្រឿងអេសាក់យូជាបណ្ឌិតកិត្តិយូដោយក្រមប្រឹក្សារាជវងនៃប្រជា អាចជាដារូសាឡាមប្រទេសឥណ្ឌូនេស៊ីនេះជាគំណត្រាថ្មីសម្រាប់សហក្រិនខ្មែរហើយក៏ជាលើកដំបូងសម្រាប់ប្រទេសកម្ពុជាផងដែរកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2024នៅឯសន្តាគារសុខាលំដាប់កាយ5ក្នុងប្ររាជិនាចកកម្ពុជាម្យ៉ាងវិញទៀតដោយសារអ្នកវិនិយោគប្រទេសឥណ្ឌូនេស៊ីក៏ដូចជាបណ្ដាប្រទេសផ្សេងទៀតបានចាប់អារម្មណ៍ប្រទេសកម្ពុជាលើការវិនិយោគដោយមើលឃើញពីសក្តានុពល កត្តាសន្តិភាពនិងស្ថិរភាពនយោបាយຕົ້ນតំនឹងនេះលោកក៏បាននឹងកំពុងតាក់ទាញអ្នកវិនិយោគពីក្រៅប្រទេសមកបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាឲ្យបានកាន់តែច្រើនថែមទៀតដើម្បីបងកើតការងារនិងប្រាក់ចំណូលសម្រាប់ប្រជាពលរដ្ឋកម្ពុជាសូមបញ្ជាក់ថាក្នុងពិធីបំពាក់ករមងារនិងគ្រឿងអេសរាជយសនេះមានវត្តមានភៀវអន្តរជាតិមកពីបណ្ដាប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីឥណ្ឌាអារ៉ាប់និងសង្ហបុរី ដែលជាម្ចាស់ក្រុមហ៊ុននិងវិនិយោគិនដែលមានបំណងចង់បង្កើតដំណាក់តំណងល្អបង្កើតឱកាសពាណិជ្ជកម្មការវិនិយោគនៅប្រទេសកម្ពុជា លោកឈួនសវណ្ណស័កអាកេនយុក្រុមហ៊ុន Powerline មានមហិច្ឆតាពង្រីកខ្លួនឲ្យកាន់តែធំឲ្យបានទូលំទូលាយទាំងក្នុងនិងក្រៅប្រទេសជាមួយបណ្ដាប្រទេសផ្សេងផ្សេងទៀតក្នុងតំបន់អាស៊ានខណៈក្រុមហ៊ុនរបស់លោកបានពង្រីកខ្លួននិងចាប់ដៃគូពាណិជ្ជកម្មជាមួយបណ្ដាក្រុមហ៊ុនផ្សេងផ្សេងនៅប្រជានាចក្រកម្ពុជារួចមកហើយនោះ NX Auto មានលក់នូវទទួកម្ម៉ៅឡានអគិសនី ប្រភេទសូនទំនាក់ទំនង012និង016 988234